្រីអ្នកទាំងអស់គ្នាអឺនេះគឺបញ្ញាក្អែកវត្តអរគុណហ្នឹងហើយយកបានតាំងពីម្សិលមិញម៉េះតែលវលអត់បានសំអាតមែនចាពីមែនណាកុំច្រឡំសួស្តីអ្នកទាំងអស់គ្នាអឺនេះគឺបញ្ញាក្អែកវត្តអរគុណហ្នឹងហើយយកបានតាំងពីម្សិលមិញម៉េះតែលវលអត់បានសំអាតមែនចាពីមែនណាកុំច្រឡំបងប្អូនអ្នកទាំងអស់គ្នាអឺនេះគឺបញ្ញាក្អែកវត្តអរគុណហ្នឹងហើយយកបានតាំងពីម្សិលមិញម៉េះតែលវលអត់បានសំអាតមែនចាពីមែនណាកុំច្រឡំ